បើយោងតាមការលើកឡើងរបស់ប៉ូលីសបានឲ្យដឹងថាលោក TOP សមាជិកក្រុមចម្រៀងកំពូល Bing Bang បានសងំជក់កញ្ឆានៅក្នុងផ្ទះរបស់លោកចំនួន3លើកជាប់ៗគ្នាគឺអំឡុងថ្ងៃទី9ដល់ថ្ងៃទី12ខែតុលាកន្លងទៅលើសពីនេះទៅទៀតនោះលោកកំពុងស្ថិតនៅក្នុងការចាប់ប្រកាន់របស់ប៉ូលីសនៅឡើយដែលគណៈពេលដែលរូបលោកកំពុងធ្វើសកម្មភាពជក់កញ្ឆានៅក្នុងផ្ទះនោះក៏មាននារីវ័យ20ឆ្នាំម្នាក់នៅជាមួយលោកផងដែរនារីវ័យក្មេងរូបនោះត្រូវបានគេសង្ស័យថាជាក្មេងវឹកហាត់នៅក្នុងផលិតកម្ម YG Entertainment ថែមទៀតផងយ៉ាងណាមិញក្រោយពីស្ថិតនៅក្រោមការសាកសួរនិងស៊ើបអង្កេតពីខាងប៉ូលីសមកនារីវ័យក្មេងរូបនោះក៏បានសារភាពថាខ្លួនពិតជាជក់កញ្ឆានៅក្នុងផ្ទះជាមួយ TOP យ៉ាងពិតប្រាកដមែន